ភ្នែក CI មួយដបប្រើបានរយៈពេល2ខែសម្រាប់ការព្យាបាលភ្នែកលោកតាលោកយាយមានអាការៈភ្នែកដុះកន្ទុយថ្លែនភ្នែកឡើងបាយភ្នែកក្រហមភ្នែកស្ងួតឈឺលកាំលមាស់ចាភ្នែកលាក់ស៊ីភ្នែកក្រហមខ្លាំងបែកព្រុលមានអារម្មណ៍ថាលកាំលគប់មានអារម្មណ៍ថាលមាស់អ៊ីញ៉េះហ្នឹងណាចាតោះអុកម៉ែបងប្អូនទាំងអស់គ្នាប្រើជាមួយនឹងទឹកតក់ភ្នែក CI នេះមួយដបប្រើបានរហូតដល់2ខែព្យាបាលបានត្រជាក់ច្បាស់មើលឃើញភ្លឺច្បាស់បញ្ហារនបញ្ហាភ្នែកកន្ទុយថ្លែនហ្នឹងវាកាត់ម្ដងតិចម្ដងតិចធ្វើឲ្យកែភ្នែករបស់យើងហ្នឹងគឺប្រើទៅគឺស្រឡះច្បាស់ជាតែម្ដងចា ដោយពុកម៉ែបងប្អូនចេះតែសួរខ្ញុំជារឿយរឿយថាវាត្រូវអីខ្លះឥឡូវប្រាប់ម្ដងទៀតបើចង់ដឹងថាអើបើចង់ដឹងច្បាស់នោះខ្ញុំបញ្ជាក់ម្ដងទៀតគឺប្រើភ្នែកព្យាបាលភ្នែកឡើងបាយកតុយថ្លែនលមាស់លកម្មក្តៅភ្នែកប្រើទៅពិតជាកញ្ចក់ភ្នែករបស់គេមែននិយាយមែនទេណាខ្ញុំប្រើរាល់ថ្ងៃពេលក្តៅទៅថតក្តៅហ្នឹងត្រឡប់មកវិញវាក្តៅភ្នែកខ្ញុំក៏តក់មកតក់ទៅកញ្ចក់របស់គេពិតជាល្អ មុនដំបូងភ្នែកខ្ញុំនឹងវាកុហលកាហាយជិះម៉ូតូទៅណាផ្សារទាំងអស់ហើយហៀតែទឹកភ្នែកទេហើយមើលទៅបែកជា2ជា3ខ្ញុំបានមកប្រើថ្នាំហ្នឹងពលឲ្យភ្នែកខ្ញុំហ្នឹងគឺស្រឡះស្រឡះត្មងលែងលកៀសដាក់ទៅគឺតិចត្មងដូចវាកាត់មានដីមានអីនៅក្នុងភ្នែកហ្នឹងមានមេរោគនៅភ្នែកគឺវាកាត់ធ្លាក់មកនៅយើងយកដៃគៀសមកអញ្ចឹងដូចសុទ្ធតែដីសុទ្ធតែអីចឹង កាលដែលខ្ញុំមិនទាន់បានប្រើថ្នាំ ACI នេះមកពីដើមមកព្រិលក្តៅក្រហាយរមាស់ចេញទឹកភ្នែកសក់ទឹកភ្នែករហូតដល់ខ្ញុំឮដំណឹងថាថ្នាំនេះល្អប្រើខ្ញុំក៏ស៊ូទៅទិញមកប្រើបានរយៈពេល3ថ្ងៃជឿថាជាក់ថាថ្នាំនេះល្អពិតពិតមែនបាត់ក្តៅបាត់ក្រហាយបាត់ស្រវាំងបាត់ហៀទឹកភ្នែកហើយមើលបានថ្ងៃទៀត ភ្នែកខ្ញុំពីមុនដល់កតុយថ្លែនហើយក្រហមហើយយើងស្វាងស្វាងដល់ពេលខ្ញុំបានប្រើហ្នឹងទៅដាក់ទៅយើងភ្លឺហើយអត់សយស្វាងដូចមុនទេដាក់ទៅដល់ពេលដាក់បានប្រហែលដងឥឡូវភ្នែកខ្ញុំមានរៀងសជាងមុនវាអត់ទៅក្រហមដូចពីមុនណាតែខ្ញុំពីមុនក្រហមឥឡូវរៀងសបាយចិត្ត មើលអត់ឃើញទេមើលងាកអញ្ចឹងជិះម៉ូតូក៏អត់ឃើញងឹតគេថាបើយប់វិញឡើងទៅថាជិះលុបលុបហ្នឹងក៏មើលអត់ឃើញដែរថ្ងៃតែពេលថ្ងៃក្តៅខ្លាំងមើលអត់ឃើញឥឡូវតាមពីខ្ញុំបន្តមកយើងវាជាចន្លោះភ្នែកច្បាស់ឡើងហ្មងដាក់ទៅយើងថាឬចែកខ្ញុំអូភ្នែកវាបានទេបានភ្នែកបានបុរីយកថ្នាំហ្នឹងមកខ្ញុំជាវទៅយើងពីសប្បាយចិត្តមែនទេបងរំភើបបង។